រ <t> ដ្ឋអគ្គនាយកជំនិច្ចទីមេត្រីជបន្តនិយាយអំពីស្ថានភាពនៃជំងឺកូវីដ -19 នៅក្នុងប្រទេសថៃវិញម្ដងដែលនៅក្នុងរបាយការណ៍ថ្ងៃសុក្រនេះក្រសួងសុខាភិបាលថៃបារីការពីការរកឃើញករណីឆ្លងថ្មីនៃជំងឺកូវីដ -19 ចំនួន2140អ្នកនិងអ្នកជំងឺចំនួន35អ្នកទៀតបានស្លាប់នៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបាទតាមការចេញផ្សាយដោយសារព័ត៌មានថៃបង់ក៏ផុស ក្រសួងសុខាភិបាលថៃនៅថ្ងៃសៅរ៍ទី13ខែសីហាឆ្នាំ2022បារីការពីការរកឃើញករណីឆ្លងជំងឺកូវីដ19ថ្មីៗចំនួន2140កករណីបន្តថែមទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបាទតាមការជិញផ្សាយដោយសារព័ត៌មានថៃ Bangkok Post ក៏ពីការរកឃើញករណីឆ្លងថ្មីៗខាងលើអ្នកជំងឺចំនួន35នាក់ក៏ត្រូវបារីការថាស្លាប់ផងដែរក្នុងរយៈពេល24ម៉ោងចុងក្រោយនេះខណៈអ្នកជំងឺចំនួន1898នាក់ត្រូវបានអាន អ្នកអយចាក់ចេញពីមុនទីប៉ែនក្រោយជាសះស្បើយក៏បញ្ជាក់ថារហូតមកទល់នឹងពេលនេះប្រទេសថៃបានកត់ត្រានៅករណីឆ្លងជំងឺ Covid-19 សរុបនៅទូទាំងប្រទេសចំនួនជាង4.61លានករណីក្នុងនោះមានអ្នកស្លាប់31,798នាក់និងជាសះស្បើយឡើងវិញគឺជាង4.56លាននាក់